ជួបជាមួយខ្ញុំបានម្ដងទៀតហើយថ្ងៃនេះមានវីដេអូមួយដើម្បីចែកជូនបងប្អូនទស្សនាអ្នកនរគ្នាបើបានទស្សនាកុំភ្លេចជួយចុច Subscribe ឬក៏ជាវឲ្យដាក់រូបកណ្ដឹងនោះរាល់វីដេអូដែលខ្ញុំបានផុសនឹងលោកចូលនៅក្នុងទូរស័ព្ទដៃឲ្យលោកអ្នកបាទថ្ងៃនេះចេញវីដេអូពីរបៀបធ្វើខ្សែគីដីកិនបាទឥឡូវក៏មកខាត់ពេលយូរទៅទស្សនាទាំងអស់គ្នា